កីឡាហងញ៉ា플ាស់ញូសុំស្វាកុំនៅក្នុងឱកាសជួបសម្ដេចសម្ដាល់ជាមួយកីឡាករកលករនេះសម្ដេចនាយចោបានអព្វេវនីឲ្យក្រមកម្ពុជាបង្កើនមិត្តឲ្យបានច្រើននៅក្នុងដំណាក់ជុំម្ចាស់ផ្ទះកីឡាស៊ីហ្គេមនិងអាស៊ានប៉ារ៉ាហ្គេមឆ្នាំនេះសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជនចក្រកម្ពុជាបានអព្វេវនីទៅដល់កីឡាករកលករនេះជម្រុញចិត្តកម្ពុជាទាំងអស់ បង្កើនមិត្តអោយបានច្រើននៅក្នុងនាមជាម្ចាស់ផ្ទះការប្រកួតកីឡាស៊ីហ្គេមអាស៊ានប៉ាតហ្គេមឆ្នាំនេះដោយសម្ដេចបានគាំទ្រថាកីឡាសម្រាប់កសាងមិត្តភាព នឹងកីឡាករជាផ្នែកត ூட் មួយផងដែរនៅក្នុងពិធីជួបសម្ណែសម្ដាយជាមួយប្រតិភូកីឡាកម្ពុជាសម្រាប់ SEA Games ឆ្នាំ2023នៅវិមានសន្ធិភាពសម្ដេចតេជោហ៊ុនសែនបានអំពាវនាវទៅដល់កីឡាករគ្រប់រំត្រូវប្រកាន់ភ្ជាប់គុណធម៌និងសិលធម៌ជាពិសេសគោរពឲ្យបាននៅក្រមសិលធម៌នៃការប្រកួតក្នុងនាមកម្ពុជាជាប្រទេសម្ចាស់ផ្ទះនឹងបានអំពាវនាវយ៉ាងទទូចជាថ្មីម្ដងទៀតដល់បងប្អូនប្រជាពលរដ្ឋទាំងអស់ គមស្រុកចូលទៅមើលការប្រកួតកីឡានានាដោយមិនមានសម្បុតហើយសុំកំព្លោះរបងដើម្បីបានទស្សនាសម្ដេចតាច ო ហ៊ុនសែនបានថ្លែងបន្ទរទៅថាកីឡាស៊ីហ្គេមនិងអាស៊ានប៉ារ៉ាហ្គេមដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនឹងបានលើកលួយពីកីឡាករបរទេសគឺជាការបើកឱកាសឲ្យពិភពលោកបានស្គាល់កម្ពុជាកាន់តែច្បាស់បន្ថែមទៀត សម្ដេចតេជោក៏បានផ្ដល់ភញាទៅដល់កីឡាករកលករនីដោយហាមខាត់ដាច់ខាតលើការប្រព្រឹត្តសារធាតុហាមខាត់នៅក្នុងកីឡាដោយមេដៃមាសដណ្ដើមបានគឺត្រូវតែមេដៃសុចរិតនិងយុទ្ធធម៌នឹងបានស្នើទៅដល់កីឡាកគ្រប់រូបប្រុងប្រែងដណ្ដើមមេដៃមាសឲ្យបានច្រើនប្រតិភូកីឡាកម្ពុជាមានចំនួនសរុប1203នាក់ដោយសម្ដេចតេជោបានលើកទឹកចិត្តផ្ដល់ចិថកម្មម្នាក់ៗចំនួន500ដុល្លារសហរដ្ឋអាមេរិក ដែលផ្លើងប្រាក់អគីជ័យកាឡានិងផ្លើងគប់កាឡាបានដង្ហែចេញពីខេត្តបាត់ដំបងទៅដល់ខេត្តបន្ទាយមានជ័យហើយនៅថ្ងៃអង្គារនេះ ពិធីដង្ហែព្រះអគ្គិកិច្ចកលានៃការរត់ភ្លើងគប់កីឡាស៊ីហ្គេមអាស៊ានប៉ារ៉ាហ្គេមឆ្នាំ2023បានធ្វើដំណើរ chainId ពិខិតបាត់ដំបងទៅកាន់ខេត្តបន្ទាយមានជ័យហើយនៅថ្ងៃនេះក្រមការអបអរសាទរពីมหาวิทยาลัยជនតាមដងផ្លូវមានប្រសំព្រੂសាសានុសះមន្ត្រីរាជការក្រមប្រឹក្សាកងកម្លាំងនិងប្រជាពលរដ្ឋយ៉ាងច្រើនកកកនៅស្រុកមង្គុលបរិយខេត្តបន្ទាយមានជ័យមានអ្នកចូលរួមចំនួន10000 817អ្នករហូតទៅដល់ព្រំប្រទល់ក្រុងសរិសភ័ណ្ឌក្រុងសរិសភ័ណ្ឌគ្រប់សមាជិកអហាចารย์រងចាំទទួលនយចំណុចស្ពានមុខមន្ត្រីសុខាភិបាលព្រំប្រទល់មង្គលបរិយរហូតទៅដល់សាលាខេត្តដល់សម្រាប់ពិធីដង្ហែនៅព្រឹកថ្ងៃទី3ខែឧសភាស្អែកនេះបន្តពីវត្តចំការខ្នលរហូតទៅដល់ផ្លូវតកម្មខេត្តសិមរាបដល់ព្រំប្រទល់ស្រុកប្រណិតព្រះ គុំបញ្ជាធាននេះជាពិធីដង្ហែជារៀងរាល់ថ្ងៃទៅតាមបណ្ដាខេត្តនានាជាប់បឹងទន្លេសាបនិងចងក្រងចំពោះមកកាន់រាជទំនពេញវិញចូលមកកាន់ពិភពកលឋានជាតិមរតកជននាលុបថ្ងៃទី5ខែឧសភាដើម្បីប្រពៃពិធីបើកការប្រកួតកីឡាស៊ីហ្គេមជាផ្លូវការ បទប្បញ្ញត្តិនៃការប្រកួតហុកគីកីកីឡាករនីកម្ពុជាបានចេញនៅថ្ងៃបើកឆាកយើងទៅចាប់រំការលើកលារបស់អគ្គលិខលិកាហុកគីកីកម្ពុជាបានដឹងថាប្រទេសដែលចូលរួមការប្រកួតកីឡាស៊ូហ្គេមគឺសុទ្ធតែជាប្រទេសខ្លាំងៗ លោកកាំងសុធាអគ្គលិខិតការសហព័ន្ធកីឡាហុកគីកម្ពុជាបានធ្វើតម្លាយថាប្រទេសទាំង6ដែលចូលរួមប្រជែងស៊ីហ្គេមឆ្នាំ2023ពិតជាខ្លាំងខ្លាំងប៉ុន្តែកម្ពុជានឹងព្យាយាមយកមេដៃមាសឲ្យបានយ៉ាងតិចមួយនៅក្នុងការប្រកួតវិញ្ញាសាក្នុងសាលដែលចាប់ផ្ដើមប្រកួតពីថ្ងៃទី1ខែឧសភានៅលើទីលានជ uroy ចង្វា6ប្រទេសនេះរួមមានប្រទេសថៃសង្ហបុរីហ្វីលីពីនម៉ាឡេស៊ីអេនដូនេស៊ីនិងម្ចាស់ទឹកកម្ពុជា លោកកាំងសធាបានបញ្ជាក់ទៀតថាប្រទេសទាំងអស់សុទ្ធតែខ្លាំងប៉ុន្តែនៅក្នុងនោះក្រុមប្រទេសម៉ាឡេស៊ីគឺល្អជាងគេហើយក៏ជាប្រទេសដែលជាគូប្រជែងមេដាយមាសជាមួយកម្ពុជាក្នុងនាមជាម្ចាស់ផ្ទះហុកគីកម្ពុជាមិនអាចទ្វីបប្រទេសបានឡើយពីព្រោះប្រទេសចូលរួមមានសមត្ថភាពសុទ្ធតែខ្លាំងខ្លាំងវិញ្ញាសាក្នុងសានេះយើងនឹងយកមេដាយមាសឲ្យបានមួយគ្រឿងយ៉ាងតិចបើទុបីប្រទេសទាំងអស់សុទ្ធតែខ្លាំងប៉ុន្តែក្រុមកម្ពុជានឹងប្រឹងប្រែងឲ្យអស់ពីសមត្ថភាព ប្រពៃកីឡាហុកគីនៅក្នុងសាលនេះមានកីឡាករក្លាគនីនិងប្រតិភូចូលរួមជាង400នាក់ហើយការប្រកួតនៅក្នុងសាលនឹងបញ្ចប់នៅថ្ងៃទី8ខែឧសភាចំណែកការប្រកួតហុកគី will រៀបនឹងចាប់ផ្ដើមការប្រកួតពីថ្ងៃទី9ដល់ថ្ងៃទី16ខែឧសភាដោយមាន5ប្រទេសចូលរួមគឺម្ចាស់ផ្ទះកម្ពុជាម៉ាឡេស៊ីថៃសង្ហបុរីនិងឥណ្ឌូនេស៊ីឆ្លងកាត់ការប្រកួតថ្ងៃបាល់ខះហុកគីនារីកម្ពុជាបានចាញ់ក្រុមហុកគីនារីឥណ្ឌូនេស៊ីដោយលទ្ធផល1ទល់នឹង7ខណៈក្រុមបារោះក៏បានប្រកួតចាញ់ផងដែរគឺចាញ់ក្រុមវ័យដៃរបស់ម៉ាឡេស៊ីនៅក្នុងលទ្ធផល1ទល់នឹង10 ខេតប្រាសេះអនុដែលជាខេតមួយទទួលក្នុងការធ្វើជាម្ចាស់ផ្ទះចំនួន3ប្រភេទកីឡាគឺបានចាប់ផ្ដើមការប្រកួតទុគកដងមុនគេនៅព្រឹកថ្ងៃអង្គារនេះការប្រកួតកីឡាទុគកដងនៅខេតប្រាសេះអនុនៃព្រឹត្តិការណ៍កីឡាស៊ីហ្គេមលើកទី32ឆ្នាំ2023បានដំណើរការប្រកួតថ្ងៃដំបូងហើយនៅព្រឹកថ្ងៃអង្គារនេះ មន្ត្រីសិប្បពណ៌កលាតុគដងកម្ពុជាបានបញ្ជាក់ថាការពិមសិលមិញបានរៀបចំកិច្ចប្រជុំប្រធានក្រុមប្រធានកលាតុគដងដែលមានការចូលរួមពីអនុប្រធានសិប្បពណ៌តុគដងកម្ពុជានិងមន្ត្រីគ្រប់គ្រងការប្រកួតអន្តរជាតិប្រធានចៅក្រុមអន្តរជាតិប្រធានគណៈកម្មការបច្ចេកទេសនិងប្រតិភូដឹកនាំកលាមកពីប្រទេសនីមួយៗដើម្បីត្រៀមដំណើរការប្រកួតចិផ្លៅការចាប់ពីថ្ងៃអង្គារនេះតទៅដោយរលូននិងជោគជ័យ។ វិញ្ញាសាទុគដងស៊ីហ្គេម2023ប្រគົນណីតីតាំងនៅឆ្នេរសុខាខេតប្រសេសនោះដែលមានប្រទេសចូលរួមដូចជាកម្ពុជាម៉ាឡេស៊ីហ្វីលីពីនសង្ហបុរីនិងវៀតណាមដោយមាន9ប្រភេទវិញ្ញាសាគូបញ្ជាក់ថាខេតប្រសេសនោះនឹងធ្វើជាម្ចាស់ផ្ទះនៅប្រភេទកីឡាចំនួន3គឺការប្រកួតកីឡាទុគដងម៉ូតូទឹកនិងការប្រកួតកីឡាបាល់ទេឆ្នេរខ្សាច់ព្រឹត្តិការកីឡាស៊ីហ្គេមនៅក្នុងវិញ្ញាសាអុកចត្រងកំពុងតែដំណើរការប្រកួតយ៉ាងសកម្ម ប្រភពកលាអុកចាក់ត្រង់ស៊ីហ្គេមឆ្នាំ2023លើវិញ្ញាសាបរិះនារីកំពុងតែដំណើរការប្រកួតវគ្គជំរុះយ៉ាងសកម្មគណៈកម្មាធិការរួមមានគណៈកលករឈប់បារាគណៈកលករសុខលឹមហេងនិងគណៈកលករជាស៊ីដេនបានបន្តជ័យជំនះនៅក្នុងការប្រកួតជុំទី2លើក្រុមជំរុះជាតិវៀតណាមក្នុងវិញ្ញាសាបរិះ3អ្នកទល់3អ្នកប្រើពេល60នាទីក្រោយយកឈ្នះក្រុមមីក្រីជប៉ុននៅក្នុងជុំទី1 ការប្រកួតកីឡាអុកចាក់ត្រង់មានវិញ្ញាសាសរុបចំនួន7ដោយគ្រងបញ្ចប់នៅថ្ងៃទី9ខែឧសភានៅសាលនៃសកលវិទ្យាល័យភូមិមានភ្នំពេញប្រភេទកីឡាអុកចាក់ត្រង់ដែលជាប្រភេទកីឡាប្រពៃណីវប្បធម៌ខ្មែរត្រូវបានដាក់បញ្ចូលជាលើកដំបូងនៅក្នុងព្រឹត្តិការណ៍កីឡាស៊ីហ្គេមឆ្នាំ2023ជាប្រវត្តិសាស្ត្រដំបូងរបស់កម្ពុជាមាន7ប្រទេសចូលរួមប្រកួតប្រជែងអាដាមគូចកំឡុងប្រធានសហព័ន្ធកីឡាអុកចាក់ត្រង់កម្ពុជាបានគូបញ្ជាក់ថា ដែលបំងចម្បងរបស់ម្ចាស់ផ្ទះកម្ពុជាគឺជំរុញឲ្យគ្រប់កាកប្រកួតទាំងអស់ដំណើរការប្រកបដោយដំណាភាពយុទ្ធធរប្រកបដោយស្មារតីកីឡានៃប្រជាជាតិអាស៊ីគ្នីទាំងមូលនឹងក្នុងនាមជាម្ចាស់ផ្ទះស៊ីហ្គេម2023បន្តតាមពេលនេះប្រធានសហព័ន្ធកីឡាអុកត្រង់កម្ពុជាបានដឹងទៀតថា7ប្រទេសគឺមានការពេញចិត្ត នឹងសរសាថាកម្ពុជាពិតជារីបចំបានល្អការទទួលបរិយាសន្តារគិច្ចនិងការរៀបចំហេដ្ឋារចនាសម្ព័ន្ធហើយអាដាមសង្ឃឹមថាម្ចាស់ផ្ទះកម្ពុជានិងដាដាមេដៃយកមកជួនជាតិជាក់ជាមិនខានយើងក៏លើកទៅមើលសាលាគុណរដ្ឋតេដូរីហូលបានប្រុងប្រែងយ៉ាងខ្លាំងនៅក្នុងការអបរំសាគុណឲ្យខ្លាយទៅជាធុនធានដល់ឆ្នាំឆ្នាំសម្រាប់ថ្ងៃអនាគត ស ਲਾ គុនការតេដូរហលកំពុងតែប្រឹងប្រែងអប់រំសាខុនក្មេងៗដល់ឥតកត់ថ្លៃដើម្បីលើកកម្ពស់គុណភាពជីវិតឲ្យคล้ายទៅជាបុរដ្ឋល្អក៏ដូចជាជំរុញឲ្យคล้ายជាធនធានកិលាឲ្យបានឆ្នាំឆ្នាំសម្រាប់ជាតិទៅថ្ងៃអនាគត នៅក្នុងពិធីប្រគល់វិញ្ញាបនបត្រនឹងខ្សែក្រវ៉ាត់ជួនតដោស័ក្តិគុណរបស់ខ្លួនចំនួន45នាក់ថ្នាក់ដឹកនាំសាលាគុណការ៉ាទេដូរីហុលបានគូបញ្ជាក់ថានិច្ចកាខិតខំរបស់សាលាគុណក្នុងការបង្រៀនជារៀងរាល់ថ្ងៃដោយមិនមានការយົບប្រក្រតនោះទេដោយមានការជួយឧបត្ថម្ភពីលោកសាស្ត្រាចារ្យសែនអដំនិងលោកសាន់តូសយ៉ាដៅដែលជាអ្នកគ្រប់គ្រងសាលាគុណរីហុលគ្រូបំផឹកលោកជួនចន្ទថាបានគូបញ្ជាក់ថាគ្រូបំផឹក ដល់សះគុណនេះមិនត្រឹមតែផ្ដោតទៅលើការវឹកហាត់ក្បាច់គុណបរទេសទេប៉ុន្តែបន្ថែមជូនដល់ការបញ្ជ្រាបការអប្រុម្ភអត្តចរិកម្មលក្ខណៈគ្មេគ្មេងคล้ายជាគ្មេងល្អពរល្អតាមរយៈការអប្រុម្ភនៅក្នុងវិស័យកីឡាលោកជួនចន្ទថាសង្កេតឃើញថាគ្មេងគ្មេងទាំងអស់មានភាពរឹងមាំសុខភាពល្អមានស្មារតីទទួលខុសត្រូវជាពិសេសមានវិន័យល្អ ដោយពីការជួបពិការចុរួមខាត់ដំងក្នុងពេលនេះគឺពួកគាត់មានការផ្លាស់ប្តូរអេរីយ៉ាបត់បានល្អប្រសើរច្រើនណាស់សូមអគុណសម្រាប់ការគ្រប់គ្រងកិលាហង្គមៀវផ្លាស់ញូ